តិចមកចា៎លោកគ្រូខ្ញុំបានព័ត៌មានពីលោកគ្រូនេះចា៎ហើយមិញជិះពួកគេអត់ដឹងលោកគ្រូខ្ញុំបរៀនដែរហើយលោកគ្រូដែរខ្ញុំអត់ទេខ្ញុំកូនសិស្សលោកគ្រូចា៎ចាប់ដែរខ្ញុំរៀនចាប់យូរហើយអូបានការងារធ្វើហើយចឹងចា៎ឥឡូវលក់ដូរចា៎ឥឡូវខ្ញុំវាតច្រកមានតែពិតពីពួកម៉ាក់ខ្ញុំហត់រាក់ហ្នឹងចា៎ចា៎អីលោកគ្រូលោកគ្រូនេះម៉ាននេះអីលោកគ្រូចូលឈ្មោះម៉ានឆ្នាំមកលោកគ្រូខ្ញុំទៅទៅមកវាយកហ៎កែគេតាំងពីហ្នឹងមកចា៎ចា៎ខ្ញុំរ៉ូសិតខ្ញុំជាកូនសិស្សរបស់លោកគ្រូចា៎លោកគ្រូសង្ហេងដែលលោកគ្រូធ្លាប់បង្រៀនខ្ញុំនៅវិទ្យាល័យចាស់វិទ្យាល័យសម្ដេចឪហើយទូបីខ្ញុំជាកូនកំព្រាទេចាខ្ញុំសូមជំរាបលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់គ្នាថាឪពុកម្ដាយទី2របស់ខ្ញុំគឺជាគ្រូចាគឺជាគ្រូដែលជាឪពុកម្ដាយទី2របស់ខ្ញុំទូបីខ្ញុំមិនបានកើតគាត់ជាអ្នកបង្កើតខ្ញុំក៏ប៉ុន្តែគាត់ជាឪពុកម្ដាយទី2របស់ខ្ញុំគាត់បានបង្កើតនៅចំណេះដឹងចាចំណេះដឹងខ្ញុំមាននៅថ្ងៃនេះគឺដោយសារលោកគ្រូអ្នកគ្រូដែលបានបណ្ដុះបណ្ដាលនៅចំណេះដឹងដល់ខ្ញុំដែលឲ្យខ្ញុំស្គាល់អំពីតម្លៃរបស់មនុស្សស្គាល់ឲ្យខ្ញុំដឹងអំពីជីវិតអ្នកក្រអ្នកមានដែលរស់នៅក្នុងសង្គមទាំងអ្នកក្រទាំងអ្នកមានគឺត្រូវការសេចក្តីថ្លៃថ្នូរទាំងអស់ក្នុងនាមយើងជាមនុស្សអញ្ចឹងថ្ងៃនេះតាមពិតខ្ញុំអត់បានដឹងព័ត៌មានពីលោកគ្រូទេដោយសារខ្ញុំបានបញ្ចប់ការសិក្សាវិទ្យាល័យឆ្នាំទី12ឆ្នាំ2003ចា៎ហើយក៏ខ្ញុំអត់ដែរបានជួបលោកគ្រូដែរទៅតែព្រឹកមិញលោកគ្រូវិរៈដែលគាត់ជាគ្រូរបស់ខ្ញុំគាត់បានទៅទទួលទានអាហារនៅខាងរបស់ខ្ញុំដែលទើបតែបើកលក់បានរយៈពេល1អាទិត្យក៏គាត់បានប្រាប់ដំណឹងថារ៉ូសិតអត់ទៅមើលលោកគ្រូទេលោកគ្រូឥឡូវលោកគ្រូឈឺចាគាត់មានក្បាលចាគាត់មានក្បាលដាច់សរសៃឈាមគ្រូចាដាច់សរសៃឈាមហើយគាត់លំបាកហើយលោកគ្រូវិរៈគាត់និយាយខ្ញុំទាំងក្តុកខ្លួហើយខ្ញុំមកដល់ខ្ញុំបានជួបមែនហើយខ្ញុំឈ្លៀតទៅចាហាងទៅចូលស្រាប់ចូលចាខ្ញុំឈ្លៀតទៅទោះបីល្ងាចនេះខ្ញុំត្រូវមមាញឹកក្នុងការលក់ក្នុងការទទួលភ្ញៀវដែលមកទទួលទានអាហារនៅហាងរបស់ខ្ញុំតែក្នុងនាមខ្ញុំជាសិស្សម្នាក់ខ្ញុំមិនអាចបំភ្លេចនូវគុណបំណាច់ដែលគាត់បានបណ្ដោះបណ្ដាលនៅចំណេះដឹងរបស់ខ្ញុំទេហើយខ្ញុំបានមកសួរសុខទុក្ខលោកគ្រូដែលជាគ្រូបង្រៀនចា៎ហើយខ្ញុំសូមឲ្យកូនសិស្សទាំងអស់របស់លោកគ្រូបើបានមើលវីដេអូការ live តរបស់ខ្ញុំនៅ Facebook របស់នាងខ្ញុំសិនរ៉ូសិតនេះហើយសូមមកសួរសុខទុក្ខលោកគ្រូរបស់យើងដែលជាឪពុកម្ដាយទី2របស់យើងទាំងអស់គ្នាខ្ញុំមកថ្ងៃនេះលោកគ្រូខ្ញុំអរគុណលោកគ្រូវិរៈមែនទែនហើយគាត់ថាគាត់ចង់ប្រាប់ខ្ញុំយូរហើយប៉ុន្តែគាត់អត់មានពេលការខ្ញុំជាប់ចៅសង្កាត់ណាលោកគ្រូចា៎ហើយខ្ញុំមកថ្ងៃនេះខ្ញុំនាំយកនៅថាវិការចា៎ខ្ញុំពោលនិយាយបងប្អូនស្រីខ្ញុំចា៎ខ្ញុំធ្លាក់ខ្លួនឈឺជាហើយខ្ញុំមានវិបត្តិឯងខ្ញុំមិនស្អាតទៀតខ្ញុំអត់ប្រកបទេចា៎ចា៎ហើយខ្ញុំនិយាយទៅខ្ញុំត្រូវតែគំរែយើងបងប្អូនអ្នកបងស្រីខ្ញុំចា៎ចូលលោកគ្រូថាតែលោកគ្រូនៅមុខខាងក្នុងមុខឯងទៀតនេះខ្ញុំទៅយូរហើយលើមើលមានបាត់បាត់ធ្វើជាធ្វើអីដល់ចាំជាអីបណ្ដាយទៅចា៎ខ្លងទៅតនីគីអស់ហើយដោយសារពុតខ្ញុំ
ចុះលោកគ្រូដល់ពេលលោកគ្រូអញ្ចឹងអ្នកណាអ្នកមើលថែទាំលោកគ្រូទៅវាមើលអីមើលបាយតិចតិចទៅចូលយើងទៅដល់ពេលហ្នឹងម្ដាយខ្ញុំចេញទៅទៅបងប្អូនចូលគេមើលហើយកូនសិស្សកូនអីជួយជួយតិចតួចមកម៉ែខ្ញុំឲ្យជួយពួត5,000ដុល្លារជីចាលោកគ្រូវិរៈអាសាមកមើលបានសម្បត្តិភ័ក្រនឹងឯងដែលមកសួរសុខទុក្ខខ្ញុំអីយកទៅដាក់ខ្ញុំហ្នឹងចាលោកគ្រូនេះមិញទៅមកយករឿងនឹងប្រាក់មិនដែរចាលោកគ្រូអឺខ្ញុំជាខ្លាចថាឥឡូវគេយកបាយគេអីមិនចឹងប្រពន្ធដូរវាថាហ្នឹងចាយកបាយគេចឹងអីគេថាអីហ្នឹងហ្នឹងបាត់បងចាចាខ្ញុំរោសាត់ថាយកបាយគេខ្ញុំនឹងខ្ញុំជាប់ចិត្តខ្ញុំនៅអូចាចេះតែមានការភ័យខ្លាចចឹងណាចាលោកគ្រូតែឥឡូវនេះអត់លោកគ្រូឥឡូវទោះបីយើងមិនបានអីក៏យើងក្នុងនាមជាប្រជាពលរដ្ឋក្នុងនាមយុវជនជាការដឹងគុណហើយជាការបំពេញកាតព្វកិច្ចនៅក្នុងសង្គមអ្វីដែលយើងអាចធ្វើបានយើងត្រូវតែធ្វើលោកគ្រូលោកគ្រូប្រាប់ខ្ញុំធ្លាប់បង្រៀនធ្លាប់ណែនាំខ្ញុំបង្រៀននៅឆ្នាំ2000ចាលោកគ្រូតែឥឡូវខ្ញុំតច្រកហើយខ្ញុំយ៉ាងចាលោកគ្រូលោកគ្រូនេះគួរក្រឹបងប់ប្រជាខ្លួននោះវាកាត់នៅខែមិញនោះវាក្បាលវាដាក់ចាស់ចាលើបានរៀងយើងវាវាបានប៉ុនវានៅដើរកើតចានេះលោកគ្រូនេះថាវិការ150,000រៀលនេះរបស់បងស្រីនៅភ្នំពេញគាត់មកទទួលទានអាហារនៅហាងរបស់ខ្ញុំគាត់ថារោសិតយកចាត់ចែងអីចាត់ចែងទៅអឺប្រគល់ឲ្យរោសិតអ្នកនេះឥឡូវខ្ញុំសូមប្រគល់ថាវិការ150,000រៀលនេះរបស់បងស្រីនៅភ្នំពេញដែលបានប្រគល់ខ្ញុំឲ្យថ្ងៃមិញខ្ញុំយកជូនដល់លោកគ្រូណានេះលោកគ្រូផកគេផ្ញើតាមខ្ញុំបាទអរគុណច្រើនអឺរបស់បងស្រីនៅភ្នំពេញហើយរបស់បងប្រុសបងប្រុសនៅភ្នំពេញដែលផ្ញើថវិកាឲ្យនាងខ្ញុំ500ពីមួយសមមួយថ្ងៃនោះខ្ញុំយកទៅជួយបុណ្យសពចំនួន50ដុល្លារឥឡូវខ្ញុំដកផុសគាត់200,000រៀលទៀតចាស់ជូនដល់លោកគ្រូអរគុណច្រើនចាហើយនេះរបស់យើងលោកពូដេវីតលោកពូដេវីតនៅប្រទេសបារាំងលោកពូបានផ្ញើថវិកាឲ្យខ្ញុំចំនួន500ដែរហើយខ្ញុំបានចូលរួមជួយដល់ពូប៉ុនលោកដែលខ្ញុំមានថតក្នុងវីដេអូខ្ញុំបានចូលរួមបុណ្យសពអ្នកក្រីក្រឥឡូវខ្ញុំបានដកថវិការបស់លោកពូដេវីតចាដេវីតនៅប្រទេសបារាំង200,000រៀលទៀតជូនដល់លោកគ្រូចាចាហើយនេះថវិកាអរគុណច្រើនដែរបងចាសុខសប្បាយចាមានបានហើយនេះថវិកាខ្ញុំលោកគ្រូផ្ទាល់ខ្លួនខ្ញុំទៅទៅកាត់អូចាចានេះថវិកាតខ្លួនខ្ញុំណាលោកគ្រូចានេះខ្ញុំមានតិចតួចលោកគ្រូថវិកាខ្ញុំបាន100,000ប៉ុណ្្នឹងឯងហើយខ្ញុំនឹងប្រឹងប្រែងរកថវិកាបន្ថែមទៀតដើម្បីជួយលោកគ្រូបន្តទៅមុខទៀតអញ្ចឹងបើសិនជាលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់គ្នាចាចាចង់ជួយដល់លោកគ្រូសង្ហេងដែលគាត់ជាសាស្ត្រាចារ្យចាស់ជាគ្រូបង្រៀននៅវិទ្យាល័យសម្ដេចឪឥឡូវលោកគ្រូធ្លាក់ខ្លួនឈឺយ៉ាងធ្ងន់ធ្ងរហើយជីវភាពខ្វះខាតសូមបងប្អូនទាំងអស់ចាស់ជួយដល់លោកគ្រូផងហើយបងប្អូនបើមានបំណងចង់ជួយដល់លោកគ្រូអាចទំនាក់ទំនងលេខទូរស័ព្ទរបស់នាងខ្ញុំបានគឺ012 213 707ខ្ញុំនឹងមកបកគោជូនថាវិការដល់លោកគ្រូហើយថត live វីដេអូឬមួយក៏ថតជាវីដេអូផ្ញើជូនទៅដល់សប្បុរសជនវិញឬមួយក៏បងប្អូនចាស់ឬមួយក៏បងប្អូនកូនសិស្សរបស់លោកគ្រូអ្នកគ្រូ
លោកគ្រូអ្នកគ្រូទាំងអស់ចាស់ដែលជាគ្រូបង្រៀនទាំងអស់គ្នាអាចជួយលើកទឹកចិត្តដល់លោកគ្រូហើយក្នុងនាមខ្ញុំជាកូនសិស្សម្នាក់ខ្ញុំអត់បំភ្លេចនៅប្រភពដើមកំណើតរបស់ខ្ញុំក្នុងនាមខ្ញុំដែលទទួលបាននៅចំណេះដឹងពីឪពុកម្ដាយទី2របស់ខ្ញុំហើយបញ្ញាផ្លូវចិត្តគ្រូសិស្សខ្ញុំបានជាចិត្តហើយជំរាបបងមានអីចង់ខ្ញុំសូមសួស្ដីចាសូមជម្រាបថ្ងៃនេះខ្ញុំសរុបថវិកាម្ដងទៀតគឺថវិកាដែលខ្ញុំយកមកបង្កលជូនដល់លោកគ្រូគឺបងស្រីដែលចូលហាងរបស់ខ្ញុំដែលទុកថវិកា150,000រៀលឲ្យខ្ញុំចាត់ចែងខ្ញុំយកមកបង្កលឲ្យជូនដល់លោកគ្រូហើយបងប្រុសនៅភ្នំពេញដែលផ្ញើថវិកានឹងខ្ញុំធ្វើការងារមនុស្សធម៌ខ្ញុំបានបង្កលជូនគាត់200,000រៀលនិងលោកពូដាវីតនៅប្រទេសបារាំងខ្ញុំបានបង្កលជូនគាត់200,000រៀលហើយនឹងថវិការបស់នាងខ្ញុំផ្ទាល់ខ្លួនចំនួន100,000រៀលសរុបថ្ងៃនេះខ្ញុំបានបង្គោលជូនគាត់ទាំងអស់ចំនួន650,000រៀលចា៎អរគុណដល់លោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់គ្នាសូមឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាហើយសូមបន្តជួយលោកគ្រូហើយលោកគ្រូត្រូវតែមានថាមានកូនសិស្សមានលោកគ្រូអ្នកគ្រូជាច្រើននៅជាមួយលោកគ្រូណាលោកគ្រូចា៎ហើយកូនសិស្សម្នាក់នេះអត់បំភ្លេចនៅអ្វីដែលលោកគ្រូបានបដិសបដាយចា៎អរគុណច្រើនចាសូមជម្រាបលាបាទអរគុណលោកគ្រូសុខភាពចេះតើការវាក្រំបើជាងមុនឥឡូវខ្ញុំអាចដើរអីតិចតិចបានទេដូចច្រកបងអាចទុំអូនតិចឲ្យណាចាបងនិយាយទៅឥឡូវដើរមើលទៅឈឺដាក់ទៅ